ខំប្រឹងរៀនទៅកូនគីឡូធំឡើងបានធ្វើគ្រូបង្រៀនណាចាម៉ែក៏មិនឲ្យម៉ែខកបំណងទេល្អហើយកូនកុំឲ្យចាស់ទៅទូនំរួចម៉ែអញ្ចឹងចាម៉ែអញ្ចឹងកូនជំរាបលាទៅរៀនណាអើទៅទៅកូនចាំកុំទៀតគៀរកូនចាម៉ែអត់ទៅលើកូនសិនម៉ែសំលុយទៅរៀនយកប្រមាណកូន5000ហីរៀនដាក់ទី3ក៏ចាយធំម៉េចយក1000ទៅបានទេងប់ឯម៉ែ1000ណាប៉ែប្រុសស៊ីប្រហិតមិនខ្វាន់គូច្រឡំម៉ែច្រឡំកុំអាយអញដឹងណាថាយកលុយទៅប៉ែប្រុសគឺច្រឹកដូចអញកាលពីក្មេងចោលចឹងចាថាម៉េចមិញអូយថាអញ្ចឹងខ្ញុំនឹងខំខំរៀនណាឲ្យលើកមុខម៉ែឯងទៀតកុំឲ្យខ្មាស់គេអើអា1000តៃចាំអីទៀតម៉ែមកជីនោះមើលមុខយើងអញ្ចឹងម៉ែបើពីឃើញនឹងឯងចម្លែកនឹងឯងហើយចុះម៉ែអញស្អាតឆ្ងល់ហើយបើដើរទៅណាក៏ជួបតែខ្ទើយអើយមិនមកម៉ែម៉ែមើលមីងនោះក៏ថាដើរទៅណាក៏ឃើញតែខ្ទើយដែរអូកុំខ្វល់កូនយើងស្រីតាតើប្រញាប់ទៅរៀនហេលីងទីណាហើយកន្លែងមកយឺតជាងគេម៉ែហើយនឹងកូនចាអ្នកគ្រូខ្ញុំទៅមកវិញញ៉ាំកាទៀវឲ្យចូលឡាបើមិនឲ្យចូលខ្ញុំទៅផ្ទះខ្ញុំវិញអ្នកគ្រូឲ្យចូលកូនប៉ុន្តែថ្ងៃក្រោយកុំមកយឺតអញ្ចឹងទៀតគ្រូមិនល្អដល់សុខភាពដឹងអត់អីអ្នកគ្រូឯងនិយាយច្រើនម៉ែម៉ែខ្ញុំទៅជាមិនដល់នឹងទេតោះខ្នាទៅផ្ទះវិញតោះក្មេងឥឡូវពិបាកបណ្ដៅណាហើយចុះម៉ែអើនឹងអត់យកចិត្តទុកដាក់ទេអីអូយមើលសិនសម្រាប់អញស្អាតណោះអូយតើស្អាតចូលរៀនតិចខាត់ចេញសម្រាប់អ្នកគ្រូណាអូយស្អាតមែនណៃមើលមុខយើងទៀតណាដាក់មុខយើងឲ្យមែងសុំទូយើងអត់ចង់យកឆ្លើយយើងទៀតចូលមកបីតមួយមកមកចាយអ្នកទី3អើមើលតាភីលីងវាមួយហ្នឹងណាក្មេងអ្នកទី7តាតែវាហ៊ានប្រកែណាឥឡូវនឹងឯងសាក់ហៅវាមើលហេបែកចាបងអញហៅនឹងឯងណាមើលមែនណាបងហៅខ្ញុំមានការអីហេយើងស៊ូមួយមើលធ្វើម៉េចបានហ៊ានប្រកែទៅហងអើយើងចង់យកគំរូតាមអូមានបាក់អីបងជាខំប្រឹងរៀនទៅដល់ពេលលោកគ្រូបញ្យល់ជាស្លាប់គាត់ទៅដឹងកញ្ចែឲ្យបងហើយមួយទៀតបងយើកុំសូវលេងសើចចង់ពេកណែយើងសួរនឹងឯងទៅមិនម៉េចម៉េចក៏នឹងឯងតបមកយើងច្រើនម៉ាត់ម៉េចឌឺម៉ាត់អត់ទេបងក្លែងបងឲ្យសួរញោមម៉េចអ៊ុយអេឌឺ9មកចំកុំឃើញស្លោចចឹងហ่าសាហាវតាពេលលេងបដៅវាអ្នកស្គាល់អញអត់ស្គាល់តាបងអើអ្នកស្លាណាស្គាល់អញពេលលេងបងអញបងធ្វើប្រចាំស្លាអូយអើពេលលេងអ្នកគេទេមកអឡូអើចាំមិញនឹងអញទៅដល់ហើយញញឯងហួយខ្លួនសិនកុំតែគេទេមកបងអញឯងទៅអត់ទៅចង់ឯងវាយមែនចាំថាខ្រួយចាំវាយវាតោះតោះអ្នកជុភ័យជួយទិញនំខ្ញុំតិចទៅនេះខ្ញុំលក់ដាច់ទេហើយលក់នំអីគេដែរអ្នកប៉ុយអូនំលពៅនិងនំជីបុកនេះហើយមួយម៉ានដែរអ្នកអើយ500នេះអញ្ចឹងខ្ចប់ឲ្យខ្ញុំ4មកណាចានេះ
អាចារ្យអរគុណចា៎នេះចាលុយអ្នកអើយអរគុណអ្នកចាណែភីលីងកូន iPhone 11 Pro អរគុណម៉ែម៉ែខ្ញុំទិញឲ្យតាវាឲ្យចុះញ៉ាំមកកុំតន់អើសិនាកូនឲ្យបងមុនទៅកូនចាំម៉ែលោកដីចាយើងដាច់សិនចាំម៉ែទិញឲ្យដឹងឆ្នាំណាឯងខំទំនើនតាមវារៀនសតដឹងមិនបានទេហើយគ្រូតេមករហូតចឹងឯងបានកូនជាតែខឹងហ្នឹងឯងមិនជាលើកទឹកចិត្តកូននេះហីកូនម៉ែម៉ាហ្នឹងទាំងគ្រូហ៎ម៉ែមិនប៉ាថាញោមឯងកុំខ្វល់កូនសំខាន់ណាស់ម៉ែនៅខាងខ្លួនឯងចំណេកាទឹកនំខ្ញុំអត់នេះនំមិនគេនេះនំចេកបុកអត់ទិញឯនេះអញ្ជើញឈប់មិញឯងខយឯងឈប់មលួតទេញោមមកគ្រូញោមមកសុំជួយចិត្តអ្នកខ្វល់នឹងឯងជីវសែបងឯងមិញនឹងអីឲ្យបងយមើលអត់ទេបងអ្នកគ្រូដកបន្ទុកខ្ញុំមែនទេបើពីនឹងអីចាក់ខ្វក់មែនទេកុំជឿវាភៀលលេងវាក៏ហាក់អីអត់ទេសេណាមិនក៏ហាក់និយាយចឹងហើយក៏ដឹងថាអ្នកគ្រូក៏ល្អឲ្យមើលដែរនៅមកគ្រូធ្វើឯងណាល្អថ្នាក់នឹងឯងប្រាប់អញអស់ហើយថានឹងឯងច្រកលុយបកកែអេបអប់គ្រូខ្ញុំទៅណាឃើញអ្នកគ្រូស្រីឲ្យអីមែនទេណាឯនឹងឲ្យយើងអត់ឲ្យនឹងឯងរួចខ្លួនទេគុណថានឹងឯងឆ្លើយដាក់វាភៀលលេងតាប់ញោមអីទៅបងខ្ញុំនឹងបាក់ញោមអីខ្ញុំទៅបងអើយអើយឯងរៀងណែសេណាយកទៅសំផាត់អើលឿនមកអុយពួកអង្គវាយសិពេញប្រាក់តែគ្រូសិនអុយដល់អានថតសិនអូយចាំមើលពួកនឹងឯងនឹងល្បីហើយប៉ុណ្្នឹងបានជំមើយើងនឹងផោឲ្យល្បីម្ដងពូនឯងខបាក់យើងមុនណាអញទី8ឯងពីក្មេងទី7អើយពូយល់ឡៃបងអញអ្នកចាញ់មុខនឹងឯងកុំខ្លាំងពេកអាវីតាលអញ៉ាវីតាតាម្នេះអញមើលវីដេអូអញតិចមើលអញខុសអូយល្អណាស់ដឹង8ណាតោះទៅឈប់ជុំគាត់មានអីមិនយំអញ្ចឹងអ្ហ៎អត់អីទេអ្នកគ្រូអ្នកគ្រូកុំជឿសិពេជ្រក៏ហក់អី3អ្នកហ្នឹងហ៎វាយវានេះខ្ញុំមានផតតាគេអ្នកគ្រូមើលនេះយីមែនអ្នកគ្រូញ៉ាំនៅសិពេជ្រណាពួកហ្នឹងជើងកាងណាអ្នកគ្រូត្រូវតែដេញវាចាញ់កុំឲ្យខុសឈ្មោះសាលាយើងអ្នកគ្រូហើយកូនឯងថតអញ្ចឹងហេតុអីបានមិនទៅជួយហ៎ហើយអ្នកគ្រូខ្ញុំថតហ្នឹងយកផតតាអ្នកគ្រូឲ្យមើលហ្នឹងមកយកទៅជួយបានណាថតឲ្យខ្ញុំចឹងអ្នកគ្រូជម្រាបលាទៅផ្ទះសិនណាអ្នកគ្រូចាំៗសុំបានតែពអេគេបើកបិទវិញណាមលីអីតើមកទិញណែណែណែមលីខ្ញុំអស់ Facebook ឃើញក្មេងកំដើមនេះវាយគ្នាសាលារៀនណាដូចនៅក្នុងភូមិណាមលីអីនេះនេះណែមលីអីមើលមើលអូមែនណែមលីឯងចាប់បើកទូទៅចាហើយប្រាប់ម៉ាឪក្នុងផងអ្នកប្រាំងណាកូនអ្នកឯងយកវាយកូនគេនៅសាលារៀនហ៎ហាម៉ែណែអ្នកចាអ្នកគេផុសពេញ Facebook អូបើអ្នកឯងមិនជឿខ្ញុំបើកឲ្យមើលម៉ែណែណែមលីទេណាមលីហើយបងឲ្យកូនខ្ញុំធ្វើអញ្ចឹងអរគុណណាស់ណាមលីចាចាំខ្ញុំទៅសិនហើយ
ឡូអ្នកគ្រូខ្ញុំដឹងហើយអ្នកគ្រូបាទបាទបាទចាំខ្ញុំទៅដោះស្រាយអ្នកគ្រូហេជុកបាទម៉ែម៉ែម៉ែតែទៅតែឲ្យខ្ញុំហេមិនអីវាយតូនចឹងហ៎អញដឹងអត់មាននៅសាលាវាបកលឹងរហូតហើយគេថតបរហោះទៀតនៅក្នុង Facebook មែនកែពីលេងកូនអត់ទេម៉ែខ្ញុំបានធ្វើចឹងទេម៉ែអើយមានធំម៉ែគេតែហៅហៅនឹងអញកពស្អីវ៉ាន់នេះម៉ែមើលកូនពូប្រាណនឹងកូនមីងណាចុះវាយកូនមីងបុយលក់នំណានៅសាលាខ្ញុំណាម៉ែមើលគេប្រហែលតែល្បីពេញ Facebook ក៏ទៅពីណាអ្នកជិះនិយាយដាក់បោះកូនខ្ញុំភ្លើភ្លើថ្ងៃក្រោយក៏ដាក់តែបោះរឿងគេយកពេលវេលាទៅសិក្សាដែរជួយលក់ជួយដោអញមកភ្លើថ្ងៃក្រោយឃើញគេវាយគ្នាកុំភ្លេចជួយគេផងកុំគិតតែពីថតថតពេកចាម៉ែដឹងចង់អត់ប្រាប់ឯងមីងចាស់ទីនោះមិញមែនអត់ទេមិញខ្ញុំមកប្រាប់កូនញ៉ៃគេវាយនៅសាលារៀនហើយគេបោះពេញ Facebook គេដឹងគ្រប់គ្នាហ្នឹងមិញហាមែនឯដូចក្មួយបាទវាលីងបើចាស់ប្រហែលវាប្រាប់គ្រូឯងបានប៉ាយើងដឹងចាំមើលមីខ្វិចនេះឯងមិនរូបខ្លួនទេតោះណាងាប់ហើយខ្ញុំខ្ទើយគេមិនកាត់អត់ទេអូងាប់ហើយសកាខ្មៃខ្មែងតែយីអាយទៅដល់ធំមកពាក់ត្រូវទេបាទចាំសោះម៉ែបើហោះវាទុកបានលេខផ្ទះច្រើនណាអូថ្ងៃគិតអញ្ចឹងហ្នឹងអូ
ចំពោះកូនម្ដងហើយមិនក៏វាយគ្នាអញ្ចឹងហ่าក្មួយកាត់រឿងអីអូយម៉ែមកពីដាក់ហ្នឹងឯងវាយមីអូននេះនៅសាលាហៀខ្ញុំថត Facebook ល្បីក្នុងព្រៀតហ្នឹងអូលឹងកូនហ្នឹងឯងម៉ែនៅអាញុំទៀតណាចាខ្ញុំញ៉ាំអញ្ចឹងខ្លួនបានបាយបែកនេះលូយអាយុធំខ្រើម13 14នេះមិនក៏សាហាវម៉ែមីអូនហើយចាំមីឯងក៏ចេះរឿងខ្ញុំម៉ែហើយមីអូនហ្នឹងមិនតបាយខ្មែងអញ្ចឹងកូនញ៉ាំពូកូនយើងមកចុះអាចរឹកញីងយើងនឹងឯងមែនតាមម៉ែកូនតែឯងណាល្បែងណាអាខាងដាល់រើរឿងក្មេងក្នុងសាលាហ្នឹងណាចាអ្នកខ្ញុំដឹងហើយឥឡូវខ្ញុំពុំបដៅវាអូខេឥឡូវតោះក្នុងផ្សារគេមើលច្រើនណាខ្មាស់គេតោះហើកន្លែងនិយាយគ្នាសិនឲ្យដឹងរឿងតោះតោះមកកូនផលីងបើទៅថាម៉ែព្រមឲ្យជួយឲ្យព្រៃបបាយហ៊ានថ្នាក់ទីប្រមាណហ្នឹងហ៎សិនឲ្យ11 Pro ទាំងឯកូនហ្នឹងអ្នកឯងកុំទំនើងតាមចិត្តកូនពេកខ្ញុំទំនើងវាហ្នឹងឯងមិនវាខុសដែរឥឡូវហ្នឹងឯងអ្នកប៉ុយនេះកូនឯងឯងអានេះកូនឯងមែនអ្នកប៉ុយចាអ្នកទៅដៃខ្ញុំហែកម៉ែចឹងកូនហើយក្នុងសង្គមយើងមករយៈនេះសម្បូរតែក្មេងទំនើងចឹងអញ្ចឹងបងបងដែលមើលបងប្អូនដែលមើលរឿងនេះហើយកុំយកតម្រាប់តាមក្មេងពីរនាក់នេះព្រោះវាជាទង្វើដែលសង្គមគេស្អប់ខ្ពើម